ឥឡូវនេះខាងញោមវិផូឡាជាតំណាងឲ្យញាតិញោមគាត់នៅក្នុងនេះស្រាប់ណានឹងបានធ្វើនៅកឋិនរួមគ្នាតោះកឋិនរួមគ្នាដើម្បីតែកឋិនញោមផូឡាឆ្នាំនេះដើម្បីតែលាងចាននេះនឹងមិនប្រគប់លាងចាន លើហើយគឺ លើអូលើល្អវិញ បាទប្រពន្ធមួយ អញ្ចឹងហ៎ លើលុយនឹងយកប្រពន្ធមួយហើយអត់មានប្រពន្ធទៀតទេប្រាប់មុនហើយមិនមិនបាទ អញ្ចឹងហ៎អូយោ ដាក់កំណ ឥឡូវប្រាក់ហើយណាហ្នឹងហើយចឹងនឹងចឹងតាំងចិត្តណាអនុមោទនាបុណ្យកុសលដែលបានញាតិញោមនៅខាងបៃសិកបានចូលជ្រុំជ្រែងនៅក្នុងកិច្ចការស្ថាបនាកសាងវត្តអារាមថ្មីដើម្បីជាប្រយោជន៍រួមទៅដល់ខ្មែរយើងទាំងអស់គ្នាក៏ដូចជាប្រយោជន៍រួមក្នុងពុទ្ធសាសនាសូមញាតិញោមទាំងអស់តាំងចិត្តអនុមោទនានៅបុណ្យកុសលដែលបានរួបរួមសាមគ្គីគ្នានៅក្នុងពេលវេលានេះសូមទស្សបរមីថែរក្សាវត្តពុទ្ធារាមជួយវិបត្តិថែរក្សាប្រាគុំក្រមដល់ញាតិញោមជាសាមីនិងម្ចាស់សទ្ធានិងញាតិមិត្តទាំងអស់សូមឲ្យបានសំប្រកបជួបប្រទះតែនឹងពុទ្ធពរទាំងឡាយបុព្វការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លៀតដោយសូមអនុមោទនាសុខចម្រើនសុខសប្បាយ។